សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកតទៅនឹងវិញ្ញាសាទី2យើងបន្តទៀតហើយកាលពីម្សិលមិញយើងបានចប់រួចរាល់នៅលំហាត់ទី1យើងធ្វើពីលំហាត់លេខ1ដល់លំហាត់លេខ3ហើយយើងនឹងទៅបន្តនៅលំហាត់ទី1លំហាត់ទី4បន្តទៀតណាអញ្ចឹងលំហាត់ទី4គេនិយាយថាជាទូទៅប្រតិកម្មអេស្តេកម្មជាប្រតិកម្មយឺតនិងមានទិន្នផលប្រតិកម្មប្រមាណជា67%បើគេបន្ថែមកម្ដៅនិងកាតាលីករតើគេអាចបង្កើនទិន្នផលប្រតិកម្មនេះបានដល់100%ដែរឬទេហេតុអ្វីជាកន្លែងនេះគឺចង់ដឹងថាបើយើងដឹងថាប្រតិកម្មអេស្តេកម្មណាគឺជាប្រតិកម្មយឺតបាទគឺក្នុងការទង្វើអេស្តេកម្មរវាងអាស៊ីតបូកនិងអាល់កុលអញ្ចឹងកន្លែងនេះយើងត្រូវមានចំណេះដឹងដែរយើងត្រូវមើលដឹងដែរថាតើប្រតិកម្មដែលបានទិន្នផលបាទអេស្តេដែលមានបរិមាណ67%នេះវាកើតឡើងពីអីអញ្ចឹងកន្លែងនេះប្រតិកម្មដែលផលិតបានទិន្នផលអេស្តេកម្ម67%គឺវាកើតឡើងពីអាស៊ីតបូកជាមួយនឹងអាល់កុលថ្នាក់ទី1យើងដឹងហើយថាអាល់កុលថ្នាក់ទី1យើងទទួលបានទិន្នផលនៃប្រតិកម្មអេស្តេកម្ម67%ហើយនឹងអាល់កុលថ្នាក់2យើងបាន60%និងអាល់កុលថ្នាក់ទី3វាអាចបានប្រហែលជា10%ណា5ទៅ10%អូខេត្រង់ចំណុចនេះគ្នាយើងត្រូវដឹងថាគេប្រាប់មក67%គឺប្រតិកម្មអេស្តេកម្មនេះវាកើតឡើងពីអាស៊ីតហើយនិងអាល់កុលអញ្ចឹងប្រតិកម្មដែលទទួលបានទិន្នផលអាល់កុលទិន្នផលអេស្តេនេះចំនួន67%នេះវាគឺជាប្រតិកម្មជាមួយនឹងអាល់កុលថ្នាក់ទី1អញ្ចឹងកន្លែងនេះយើងត្រូវមានចំណេះដឹងយ៉ាងម៉េចបងប្អូនកន្លែងនេះយើងត្រូវដឹងប្រតិកម្មអេស្តេកម្មវាកើតឡើងពីអាស៊ីតបូកជាមួយនឹងអាល់កុលកាលណាប្រតិកម្មអាស៊ីតបូកជាមួយនឹងអាល់កុលយើងបានអេស្តេបូកទឹកអញ្ចឹងត្រង់ចំណុចនេះបើសិនតែគេប្រើអាល់កុលថ្នាក់ទី1និយាយណាអាល់កុលថ្នាក់ទី1គូសំសេចេះចោះអាល់កុលថ្នាក់ទី1យើងនឹងបានទិន្នផលអេស្តេរបស់យើងហ្នឹងគឺ67%ហ្នឹងចំពោះប្រតិកម្មអេស្តេកម្មចំពោះអាល់កុលថ្នាក់ទី1ណាអញ្ចឹងភ្ជាប់មួយ CH2 ហើយភ្ជាប់នឹង air បូកនឹងទឹកណាបូកនឹងទឹកហើយកន្លែងនេះ air prime កន្លែងនេះទិន្នផលនៃប្រតិកម្ម AD របស់វាបាន67%ណា67%ហើយបើសិនតែអេស្តេដដែលហ្នឹងប្រតិកម្មជាមួយនឹងអាល់កុលថ្នាក់ទី2បងប្អូននេះគឺប្រតិកម្មជាមួយនឹងអាល់កុលថ្នាក់ទី2ចាអាល់កុលវាមានចែកចេញជា3ថ្នាក់អាល់កុលថ្នាក់ទី1អាល់កុលថ្នាក់ទី2និងអាល់កុលថ្នាក់ទី3អញ្ចឹងកន្លែងនេះបាទអាចជាប់ជាមួយ CH3 អីចឹងមួយមកហើយកន្លែងនេះវាមានបង្គំទី OH អញ្ចឹងកន្លែងនេះប្រតិកម្មអេស្តេកម្មកើតបានដូចគ្នាដែរ Air COO ភ្ជាប់ជាមួយនឹង C បាទ CH3 ជាប់H បូកនឹងទឹកបើសិនជាវាជាអាល់កុលថ្នាក់ទី2យើងនឹងបានអេស្តេទិន្នផលរបស់អេស្តេគឺ 60% AD ឡើយនេះគឺ 60% តែបើសិនជាអាស៊ីតដែរបាទប្រតិកម្មជាមួយនឹងអាល់កុលថ្នាក់ទី3បូកជាមួយអាល់កុលថ្នាក់ទី3 Air Air prime ដាក់ជាទូទៅទៅAir អងមកយើងចាស់ណា OH អាល់កុលថ្នាក់ទី3អញ្ចឹងកន្លែងនេះយើងបាន Air COO ភ្ជាប់ Air on Air prime ហើយ Air on ភ្ជាប់ជាមួយនឹង Air បូកនឹងទឹកដូចគ្នាដែរទិន្នផលផលិតអេស្តេបានប្រហែលពី5ទៅ10%បាទអញ្ចឹងយើងសរុបជារួមមកវិញតាមរយៈ
កម្រិតអាល់កុលបែបនេះយើងអាចជាសន្និដ្ឋានថាទោះបីជាគេប្រើកម្ដៅហើយនឹងកាតាលីករក៏គេមិនអាចបង្កើនទិន្នផលបាន 100% ដែរដោយយើងដឹងថាប្រតិកម្មអេស្តេកម្មវាមានលក្ខណៈត្រឡប់អញ្ចឹងមានន័យថាផលិតផលក៏អាចមានប្រតិកម្មជាមួយផលិតផលបង្កើតបានជាអង្គធាតុប្រតិករហើយអង្គធាតុប្រតិករក៏អាចប្រតិកម្មជាមួយគ្នាបង្កើតបានជាលទ្ធផលដែរទោះបីជាបង្កើនទិន្នផលយ៉ាងណាក៏ដោយក៏អត់បានទិន្នផល 100% ដែរព្រោះវាជាប្រតិកម្មយឺតហើយមានលក្ខណៈត្រឡប់បាទអញ្ចឹងនៅក្នុងចំណុចនេះ